ពេលមានពិសាមួយដែលគេទៅពិសូវិទ្យាសាស្ត្រហើយចាស់ជាងគេបង្អស់គឺភាសាខ្មែរភាសាខ្មែរភាសាខ្មែរចាស់ជាងគេណាយងដោយយើងចុះនេះភាសាយើងចាស់ជាងគេយើងត្រូវគួរជារក្សាតើទៅរក្សាទុកឲ្យល្អតាមទីគុំភ្លេចសាសនាខ្លួនឯងសំនួនខ្មែរមួយមនុស្សចាស់ធ្លាប់និយាយថាខ្លួនស្លាប់អត់ទៅសាសនានោះដល់ត្មាមកបរទេសត្មាមកឃើញទៅពីខ្មែរនិយាយថាខ្លួនស្លាប់អត់ទៅសាសនានោះត្មាឃើញនេះជាប្រកបជាប្រកបមិនអ្នកខ្មែរដែលប្រោមានខោមានអាវមានរូបភាពម្នាយអពុកតាយាយដែលស្លាប់មានរូបព្រះមហាក្សត្រឆ្អឹងម៉ែឆ្អឹងអ៊ូអូពេញវលីទុកលើក្បាលដេកមានប្រទៀងមានបន្ទប់អាសនៈទុកក្រាបថ្វាយបង្គំថ្ងៃសិលទីហោតាយាយតាចាស់កតោវុតមិនបានចេះបានយាយតាចាស់ថ្វាយបង្គំបន្ទប់អាសនៈក្នុងផ្ទះមានអត់យល់មានមានព្រះព្រះមហាមានរូបភាពព្រះមហាក្សត្ររូបភាពម្នាយអពុកទុកក្រាបសំពះនេះពេលហើយនេះដូចជាខ្មោចមិនជួយហ្នឹងណាអូវលីមកឡើងក្បាលហោះបើទៅមើលមនុស្សថៃយោមនុស្សថៃអូវលីនោះមានអុយច្រើនទេទីមួយស្បែកជើងមកវលីហើយស្បែកជើងខោអាវហើយរបស់ហូបខ្លាចតែអត់បាយមនុស្សថៃដោយព្រះសង្ឃថាលោកតាទៅខ្មែរឯណាប្រាប់កណាផងណាចង់ទៅអូខេបើតែទៅប្រាប់ថាដៃគុណថ្ងៃទី1ខែខែ2ណាកណាទៅខ្មែរជួបគ្នាអូស្មាច់មុំ7ព្រឹកពាកមុនទៅសូត្មាបឆាន់បាយប្រាខ្លៃអត់បាយចុះទៅខ្មែរឆាន់បាយប្រាមហូបគេស្អាតអត់ត្មាថាបើដៃគុណហើយអត់បាយមកទៅទៅនៅវត្តមកហើយមុខដើរផ្លូវហើយមកស្ដាយឲ្យបាយប៉ុណោះមហូបគេស្អាតអស់បើវាមិនស្អាតខ្មែរងាប់អត់មកទេហើយបើទៅកង្វល់រឿងចង់ពេលនេះតមាអ្នកណាដល់ជុំតមាយាពុទ្ធតមាមិនដេញមកចាំអ្នកណារាល់មុំចៃណាវភឺណាវគោមានណាវឈប់ភ្លេចអានេះភ្លេចអានោះតមាមិនចេះទៅផង